សូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នានៅក្នុងខណៈពេលនេះដែរខ្ញុំមានអត្ថបទព័ត៌មានមួយចង់បង្ហាញនិងជម្រាបជូនដល់ប្រិយមិត្តដែលអត្ថបទព័ត៌មាននេះមានចំណងជើងថាហួសចិត្តសវត្តិធារការថាមិនទាន់ពុទ្ធមិញគេថាដោយកាលណាម៉ាដល់ដោះប្រដាប់ពុទ្ធមិញចេញគេថាទៅកែសម្ផស្សទៅវិញតារាចម្រៀងសវត្តិធារការបានធ្វើឲ្យអ្នកគ្រប់គ្រងមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយពីបានឃើញរូបសម្រស់ជាពិសេសទម្រង់មុខរបស់នាងចាស់មានការប្រែប្រួលស្អាតប្លែកជាងមុនពលគឺក្រោយពីនាងបានដោះប្រដាប់ពុទ្ធធ្មេញចេញក្នុងនោះក៏មានការលើកឡើងថាក្រៅពីពុទ្ធធ្មេញសវត្តិធារការក៏បានទៅធ្វើច្រមុះចាក់ចង្ការនិងកັບភ្នែកជាដើមទើបរូបសម្រស់ជាពិសេសទម្រង់មុខប្រែប្រួលប្លែកជាងមុនបែបនេះជាមួយនឹងអារម្មណ៍រីករាយចំពោះការសរសើររបស់មហាជនសវត្តិធារការក៏ហួសចិត្តនឹងការលើកឡើងថានាងបានទៅខែសម្ផស្សទើបទម្រង់មុខរបស់នាងមានការផ្លាស់ប្ដូរបែបនេះតារាចម្រៀងរូបនេះបាននិយាយទាំងហួសចិត្តថាពេលមិនទាន់ពុទ្ធមិញគេថាមុខរបស់នាងដូចកាលណាម៉ាតែពេលពុទ្ធមិញរួចហើយគេថានាងទៅកែសម្ផស្សទៅវិញតែយ៉ាងណានាងមិនបានខឹងសម្បាអ្វីទេគ្រាន់តែចង់បញ្ជាក់ថាក្រៅពីពុទ្ធមិញនាងមិនបានកែសម្ផស្សទេទម្រង់មុខរបស់នាងស្អាតប្លែកបែបនេះដោយសារតែការផាត់មុខពីសំណាក់ជាងដែលមានជំនាញតែប៉ុណ្ណោះពេលនេះសវត្តិធារការហាក់ពេញចិត្តជាមួយនឹងលទ្ធផលនៃការពុទ្ធមិញនេះជាខ្លាំងដែលគិតមកដល់ពេលនេះនាងពាក់ដែករហូតដល់ទៅជាង2ឆ្នាំហើយសម្រាប់ការពុទ្ធមិញនេះចំណាយប្រាក់ប្រមាណជា2500ដុល្លារទម្រាំបានស្អាតបែបនេះនាងត្រូវឆ្លងកាត់ការពិបាកជាច្រើនដែលមានដូចជាការដកធ្មេញរហូតដល់4និងវះកាត់ធ្ងន់មួយចំនួនផងដែរចានេះគឺជាអត្ថបទព័ត៌មានមួយដែលតាក់ទងទៅនឹងចាការហួសចិត្តរបស់សវត្តិធារការចំពោះមហាជនដែលថាមិនទាន់ចាដែលថានាងមិនទាន់ពុទ្ធមិញគេថាដូចកែវណាម៉ាដល់ដោះប្រដាប់ពុទ្ធមិញចេញគេថាទៅកែសម្ផស្សទៅវិញចាសនាងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មានត្រឹមតែប៉ុណ្ណេះហើយចាសចុងក្រោយក៏សូមអរគុណដល់ប្រិយមិត្តពុកម៉ែបងប្អូនរាល់ការតាមដានវីដេអូរបស់នាងខ្ញុំផងដែរហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា